នេះបងបងគាត់គាត់ចង់រៀនជួយចាក់នំអាកោត្នោតអាកោខ្ទិះចឹងមែនចឹងមែនអ៊ី ហេឡូយើងឈប់រកស៊ីនៅទីក្រុងភ្នំពេញទៅយើងមកលក់អាកោខ្ទិះនៅសៀមរាបម្ដង ឥឡូវគាត់ចង់រដូរមុខរបរវិញហ្នឹងបងប្អូននេះឥឡូវគាត់មកជួយធ្វើនំនេះនេះអ៊ំគាត់អូពាក់មួកឆ្លឹកមើលទៅតំណងហ៎ ពេក អំពេក ចា អូនេះតែអត់តន់ចាក់អីគាត់នៅរៀបគេហៅរៀបអីគេអាហ្នឹងគេហៅរៀប តងរៀបតង កតងរៀបកតងសិនហើយចាំមើល បានហើយចាក់មិនបាន ឥឡូវគាត់រៀបកតងហើយហើយចាំមើលមកមើលគាត់ចាក់នំ ចាំនេះឲ្យ ចាក់នំទាំងអស់គ្នាចាំមើល តើអាចរកលុយបានអត់ ចាំមើល បានទៀត វិធីសាស្ត្រគាត់ធ្វើម៉េចចាំមើល នេះបាយនេះ ចាចាចា អូអូគេមុនគេចាក់គេត្រូវ គេវាយសិន វាយវាសិនហើយអី រាវដើម្បីចាក់ទៅស្រួល អូ ចាក់ នេះមុនគាត់នេះគាត់វាយនំនឹងឲ្យវា ចាំខ្ញុំចាក់ឲ្យមើលមកជួយ ណែបាទបងអូនេះ ចា ឥឡូវគាត់ពង វាយនំ ចាក់ហើយនេះអូ អូក៏ចាក់ប្រហោចឹងហ្មង តំណងនេះអូ ចាក់លឿនបើថាចាក់ យើងចាក់ក្នុង មួយ ក្នុងវាយូរ មួយយូរខូចនំ អូ រឹតតែឡើងយូររឹតតែខូច ចឹងបានគាត់រៀបឡើងស្អាតមើលគាត់ចាក់ទៅទៅជំនាញធ្វើអីជំនាញនឹងមែនបងប្អូនណែអូយបើយើងអត់ជំនាញយើងធ្វើអត់បានដូចគាត់ទេ ទុំទៀត ណែចាក់ ឥឡូវបងស្រីគាត់រៀនម្ដងចាំមើលប្រយ័ត្នខូចនំគាត់ហ៎បង ចាក់ហើយឲ្យខាងនោះចាក់ នេះអូ តិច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 មកខំបាច់វាបានច្រើនទេចា នេះ រួចរួចមកចា អូអាចរកលុយបានហើយ ចា បរៀននេះមើលទៅបរៀនដូចមិនចេះទេម្ដងមើល រៀបថ្មីទៅទៅ កុំ ចេះ អាមក នេះ ចេះហើយ នេះអត់ អបងស្រីម្ដង ឲ្យកាត់ម្ដង បងស្រីឥឡូវជួបបងស្រីម្ដងនេះបងស្រីគិតទៅមែន កាត់ទៅ ណាក់ចង់ចេះចង់ដឹងអូចាក់ខុសរុនទៀតអឺមែននេះឥឡូវរួចរាល់ហើយបងប្អូននេះឥឡូវចាក់ចូលនេះអស់ហើយអូនេះ គុណ អរគុណអរគុណអ៊ំច្រើនអរគុណដែលបានបរៀនបងបងតិចទៀតគាត់